ាទអញ្ចឹងបងប្អូននាំគ្នាមើលណានៅតាមចម្លាក់លើផ្ទាំងនេះនិយាយអំពីការដង្ហែក្បួនតបរបស់ព្រះបាទជ័យមន្តី7នៅក្នុងឆ្នាំ1181នៅពេលដែលលោកធ្វើចម្បាំងជាមួយនឹងតបចាមអញ្ចឹងហើយនៅក្នុងចម្បាំងហ្នឹងគឺលោកមានតំណាក់តំណងជាមួយនឹងពួកតបចិនបាទនៅក្នុងសម័យរជ្ជកាលរបស់រាជវង្សសុងហើយយើងមើលនេះជនជាតិចិនណាអ្នកឃើញទេឃើញមានកប៉ោយសក់នេះឃើញពុកមាត់វែងវែងនេះឃើញទេបាទហើយគេលៀកសម្លៀកបំពាក់អាវផាយនេះអាហ្នឹងគឺសិល្បៈនៃការស្លៀកពាក់របស់ប្រពៃណីរបស់ជនជាតិចិនពួកតបនេះគេហៅថាពួកតបព្រួញហើយពួកដែលនៅខាងលើនេះសុទ្ធតែពួកមេតបដែលគង់នៅលើខ្នងដំដំរីហើយពួកមេតបទាំងអស់ហ្នឹងសុទ្ធតែមានខ្លោះពីលើណាខ្លោះដែលបាំងពីលើហ្នឹងគឺមានន័យថាជាខ្លោះសម្គាល់ពីអំណាចសម្គាល់អំពីឋានៈរបស់ព្រះអង្គនិងឋានៈរបស់មេតបបាទនៅពេលដែលយើងដើរតាមផ្លូវនេះយើងឃើញពួកកងទ័ពខ្មែរយើងចូលរួមជាមួយជាមួយថាគឺចម្បាំងនេះខ្មែរយើងមិនបានយើងដឹងថាខ្មែរគឺខ្មែរយើងនេះឃើញឃើញលក្ខតិចវែងវែងហ៎គេសម្គាល់អញ្ចឹងខ្មែរយើងចូលចិត្តធ្វើម៉េចធ្វើឲ្យតិចនឹងវែងវែងដើម្បីតំណាងឲ្យអីអាយុវែងមានអីដែលធ្វើចម្បាំងសូមឲ្យអតិទេពសូមឲ្យព្រះរបស់គេដែលគេគោរពបូជានឹងឲ្យតាមថែរក្សាគេណានេះឃើញយូនីហ្វមរបស់គេនេះសម្លៀកបំពាក់របស់ខ្មែរហ្នឹងជួនកាលយកខ្សែឬខ្សែពួរវាន់ជុំវិញខ្លួនអញ្ចឹងធ្វើជាសម្លៀកបំពាក់ដែរណាហើយនេះដូចជាកមារដែលគេចងឃើញទេអាហ្នឹងការចេញទៅធ្វើចម្បាំងជាមួយពួកចាមហើយយើងឃើញមេតបខ្លះគឺអត់អាចអង្គុយនៅលើដំរីបានទេព្រោះវាមានឋានៈទាបអញ្ចឹងអង្គុយនៅលើសេះឃើញទេនៅពេលដែលធ្វើការធ្វើចេញចម្បាំងនេះគឺគេតែងតែបង្ហាញឲ្យគេហើយអំពីអ្នកដែលលេងសិល្បៈតាមការដង្ហែក្បួននេះនេះពួកសិល្បៈឃើញទេនេះមានអ្នកផ្លុំខ្លុយមានអ្នកវាយគងអ្នករាំតាមផ្លូវអ្នកកាស្កូលេងដើម្បីអីលេងដើម្បីឲ្យមានសម្លេងជ័យខុសយកឈ្នះទៅលើពួកតបស្ត្រីកាលណាសម្លេងដែលយើងលេងនេះគឺមានលើកទឹកចិត្តតបណាដើម្បីឲ្យកងទ័ពមានកម្លាំងទឹកចិត្តថាពួកគេដែលធ្វើចម្បាំងជាមួយពួកតបស្ត្រីនឹងបានទទួលជ័យជុំតែជំនះបាទហើយខ្មែរយើងនេះគេតែងតែឆ្លាក់នេះរូបទាំងអស់ហ្នឹងដែរមានដើមឈើដើមអីហ្នឹងគឺមានន័យថាកន្លែងដែលបង្ហាញអំពីអាណាចក្រអង្គរសម្បូរទៅដោយព្រៃធម្មជាតិណាសម្បូរទៅដោយព្រៃឈើណាមានសត្វស្បគ្រប់បែបយ៉ាងទាំងអស់ដែលនៅតាមដងផ្លូវហើយពួកអ្នកទាំងអស់គ្នានៅខាងក្រោយនេះសិតតែពួកដែរប្រជារាស្ត្ររបស់ព្រះអង្គដែលជួយអាចហៅថាគាំទ្រឧបត្ថម្ភដល់ពួកតបទាំងឡាយគឺជាស្បៀងយើងឃើញនៅក្នុងអតេសកោនេះមានដាក់អង្គរមានដាក់ស្រូវមានដាក់សាច់ហើយអ្នកខ្លះឃើញទូលរបស់របរទៅជាមួយគឺគេមានបងប្អូនគេទៅធ្វើចម្បាំងនៅក្នុងការរំដោះទឹកដីពីកណ្ដាប់ដៃរបស់ចាមអញ្ចឹងចាមមកចូលលុកលុយនៅក្នុងទឹកដីកម្ពុជាយើងនៅឆ្នាំណា1177ដល់1181នៅពេលដែលចាមបានសម្លាប់ត្រីភូវនីទឹកចៈវរ្ម័នដែលជាមន្ត្រីក្បត់នោះបានធ្វើគុតព្រះបាទយសោវរ្ម័នទី2ព្រះបាទយសោវរ្ម័នទី2ជាណាគឺជាអូនប្រុសពៅរបស់អនុជពៅរបស់ព្រះបាទជ័យមន្ត្រី7ដែលសោយរាជមុនព្រះបាទជ័យមន្ត្រី7នៅពេលដែលមន្ត្រីនឹងរៀបចំផែនការក្បត់ដើម្បីសម្លាប់ត្រង់ទៅក៏ត្រីភូវនីទឹកចៈវរ្ម័ននឹងឡើងក្រុងរាជជំនួសពេលនោះហើយឆ្លៀតឱកាសតបចាមនៅក្នុងឆ្នាំ1177-78ហ្នឹងមកធ្វើការទន្ទ្រាននៅលើដីខ្មែរនៅពេលដែលពួកកងទ័ពរបស់ពួកត្រីភូមិនីទិដ្ឋចក្របរមាណភ្លេចខ្លួនណាក៏បានវាយយកទីក្រុងអង្គរទាំងមូលនៅក្នុងរយៈពេល4ឆ្នាំហើយនៅក្នុងឆ្នាំ1181ដល់1181ព្រះបាទជ័យវរធនឬក៏ព្រះបាទជ័យវរ្ម័នទី7លោកបាននាំទ័ពពីទល់ដែននៃនគរចម្ប៉ាមកដើម្បីធ្វើការវាយរំដោះទឹកដីជាមួយនឹង
អឺសញ្ញកៈ4អង្គគឺមេតប4អង្គណាដែលទៅជួយព្រះអង្គនិងបុត្រារបស់ព្រះអង្គមួយអង្គគឺព្រះនាមស្រិន្ទ្រកុមារឬក៏សូរិយកុកុមារហើយសូរិយកុមារហ្នឹងគឺបានបាត់មានន័យថាខ្សែប្រជញ្ញនៅក្នុងការទៅជួយរំដោះព្រះបាទជ័យមន្តទី7ពីទូលដានចាមនោះបាទមាននឹងសញ្ញកៈ4អង្គគឺមេតប4អង្គ4អង្គទៀតដែលបានស្លាប់នៅមុខព្រះភ័ក្ត្ររបស់ព្រះអង្គណាទី1គឺឈ្មោះស្រីអរជននេវ៉ាទី2ស្រីនេវ៉ានីវ៉ាទី4ស្រីតរបុរៈទេវៈទី5ស្រីនេវ៉ានីវ៉ាអញ្ចឹងអ្នកទាំង4អង្គស្លាប់មុខព្រះភ័ក្ត្ររបស់ព្រះអង្គតែម្ដងពេលហ្នឹងហើយបានព្រះអង្គកសាងប្រាសាទបន្ទាយឆ្មារនៅខេត្តបន្ទាយមានជ័យដើម្បីឧទ្ទិសឲ្យទៅអ្នកទាំង5នោះបុត្រារបស់ព្រះអង្គមួយអង្គហើយនឹង4អង្គទៀតដែលជាមេតបនោះឲ្យខ្លាយជាទេវៈទាំងអស់ណាអញ្ចឹងហើយរូបភាពទាំងអស់នេះយើងមើលពួកទាំងអស់គ្នានេះគឺគាត់បានជួយនៅក្នុងការធ្វើដង្ហែក្បួនជុះហយន្ត្រាទៅធ្វើចម្បាំងជាមួយពួកតបចាមហើយយើងឃើញនេះអានេះមានអទេសគោមានអីហ្នឹងគឺគេដាក់សត្វជ្រូកព្រៃសត្វជ្រូកអីហ្នឹងសម័យនោះមានតែជ្រូកព្រៃទេណាបាទហើយមានគេពោកូននេះឃើញទេនេះទូលស្អីស្អីនៅលើក្បាលហ្នឹងហើយអ្នកខ្លះនេះគេកំពុងតែផ្លុំភ្លើងនេះអ្នកកំពុងផ្លុំភ្លើងដាំបាយឃើញទេយកមកហូបជាមួយនឹងក្រុមគ្រួសារគេគឺនឹងឧបត្ថម្ភដល់ខាងពួកកងទ័ពដែលជាសាច់ញាតិទៅនឹងមិត្តភក្តិរបស់គេផងដែរខ្លះនេះកំពុងតែញ៉ាំទឹកផឹកទឹកនៅក្នុងថូនេះហើយខ្លះនៅក្នុងនេះក្នុងប្រអប់របស់គេហ្នឹងពោពេញទៅដោយថ្នាំថ្នាំសកូវពោពេញទៅដោយថ្នាំសកូវឆ្នាំកាលពីសម័យនោះស្អីគេដែលល្អជាងគេគឺទឹកឃ្មុំទឹកឃ្មុំគឺជាថ្នាំដ៏ស័ក្តិសិទ្ធិសម្រាប់ព្យាបាលរបួសនៅពេលដែលធ្វើចំបាំងហើយយាយស្ត្រីម្នាក់នេះគាត់កាន់ណាឃើញគាត់កាន់ដាវកាន់ដាវទៅគាត់ភ្លេចខ្លួនដាវតែកំកកូតគាត់ហ្នឹងឃើញហើយឃើញម្នាក់នេះងាកមុខមកគាត់ដូចរបៀបដូចខឹងហ៎រូបភាពនេះដូចរស់រវើកចឹងណាហើយនេះពួកអ្នកដែលឡើងលើដើមឈើនេះសិតតែពួកអ្នកដែលបូកែខាងធ្វើគេថាអ្នកបាញ់សត្វនេះដើម្បីបាញ់យកសត្វហ្នឹងធ្វើជាចំណីនៅពេលដែលពួកគេធ្វើដំណើរទៅជាមួយនឹងពួកកងទ័ពយកធ្វើចំណីហ្នឹងណាបាទនោះគេឃើញបានសត្វគេឃើញបានសត្វគេលីនេះគេលីសត្វឃើញទេណាបាទហ្នឹងគឺជីវភាពរស់នៅរបស់ប្រជាជនដែលនៅពីក្រោយខ្នងរបស់កងទ័ពនៅក្នុងការចេញធ្វើចម្បាំងហើយនេះបន្តមកទៀតនេះបាទនេះជាផ្លូវមួយដែលត្រឡប់ចេញពីការធ្វើចម្បាំងយើងឃើញហើយកន្លែងនេះមានដើមដូងដើមផ្លានេះឃើញទេមានដើមដូងមានអីចឹងទៅហើយមានដើមឈើទាំងឡាយហ្នឹងគឺមានសត្វដែលនៅព័ទ្ធជុំវិញតាមដងផ្លូវហ្នឹងចង់និយាយអំពីកាត់តាមភូមិមួយដែលគេត្រឡប់ចេញពីការធ្វើចម្បាំងយើងទៅកាន់រាជវាំងនៅពេលដែលពួកគេបានទទួលជ័យជំនះហើយតាមដងផ្លូវយើងឃើញមានសត្វដែរសត្វពីរឃើញទេមានសត្វកប្រុកនៅឡើងលើដើមអីគេដើមដូងដើម្បីយកទឹកដូងផឹកហើយគេនាំពួកតន្ត្រីនេះមកវិញទៀតឃើញគេផ្លុំស្រ័យជ័យយខោថាពួកគេបានជោគជ័យទទួលជ័យជំនះលើពួកតបស្រ្តីហើយហើយអ្នកខាងលើនេះដែរសិតតែគេស្រ័យជ័យយខោដែលពួកគេបានទទួលជ័យជំនះពីពួកតបចាមបាទដូចយ៉ាងនិយាយអញ្ចឹងហើយនៅពេលដែលពួកគេបានទទួលជ័យជំនះទៅពួកគេបានធ្វើការជប់លៀងនេះបានសម្លាប់កបៃនេះឃើញសម្លាប់កបៃយកអីយកធ្វើការគោរពបូជាទៅនៅអភិទេសរបស់គេពីពួកកងតបហ្នឹងមិនមែនមានសាសនាតែមួយទេខ្លះគេគោរពសាសនាព្រាហ្មណ៍ទៅខ្លះប្រពុទ្ធទៅខ្លះសាសនាបលឹងទៅអញ្ចឹងគេយកមកធ្វើការគោរពបូជាទៅឲ្យអតិថិរបស់ពួកគេដែលពេលពួកគេបានទទួលជ័យជំនះបាទហើយបន្តមកទៀតនេះយើងមើលនេះបាទនេះគឺជាពួកជនជាតិចិនណាពួកអ្នករកស៊ីចម្បោចំនួនជនជាតិចិនដែលចូលមករស់នៅលើទឹកដីខ្មែរអញ្ចឹងពួកគេនៅក្នុងសវៈសតវត្សទី12នេះនៅក្នុងសតវត្សទី12ដើមសតវត្សទី13ក្នុងរជ្ជកាលរបស់ព្រះអង្គយើងឃើញពួកជនជាតិចិនគេបើកហាងនេះឃើញទេដែលគេបើកហាងលក់ដូរនេះពុទ្ធយថានេះនេះផ្ទះគេនេះឆ្នាំងគេកំពុងដាំស្លហ្នឹងហើយអ្នកខ្លះគឺក៏កំពុងតែភ្លក់ម្ហូប
អ្នកខ្លះកំពុងរងចាំទិញនេះអ្នកខ្លះកំពុងកោកោមហោបឃើញហ៎អ្នកខ្លះកំពុងផឹកស្រានេះផឹកស្រាសវឹងហើយនាំនេះរួមឃើញហ៎នាំនេះរួមលេងសម្រាប់ពួកជនជាតិចិនណាបាទហើយខាងលើនេះគឺជាសិទ្ធិចិនអ្នកគេហៅថាអ្នកភាសាពីមុនគេហៅថាកដុំ2អ្នកដែលមានទ្រព្យច្រើនអ្នកណាណាចង់ខ្ចីលុយខ្ចីកាក់អីគេរងចាំនៅក្នុងការខ្ចីលុយពួកអ្នកដែលមានទ្រព្យព្រោះពួកអ្នកដែលចាំខ្ចីលុយគេយកទាយកមន់ហ្នឹងមកនេះសម្រាប់យកធ្វើការទិញលើកទឹកចិត្តដល់អ្នកដែលមានទ្រព្យហ្នឹងហើយអ្នកណាដែលចាំយូរនេះចាំគេយូរពេកអត់មានមន់មានទាអីគេហ្នឹងយកមកឲ្យអ្នកដែល assistant នេះអញ្ចឹងរងចាំអ្នកដេកទៅលើហັບនេះនេះរងចាំខ្ចីលុយខ្ចីកាក់គេសម័យនោះណាបាទបាទហើយមកនេះទៀតណាកន្លែងនេះទៀតនិយាយពីអីនិយាយអំពីពួកព្រហ្មញ្ញសាសនានេះណានៅក្នុងសម័យបោះប្របាទជ័យមន្តី7លោកគោរពពុទ្ធសាសនាមហាយានមែនក៏ប៉ុន្តែលោកអត់ចោលព្រហ្មញ្ញសាសនាទេពួកអ្នកទាំងអស់គ្នានេះសិតតែពួកអ្នកដែលព្រាមគេហៅពួកព្រាមណាឃើញទេពួកអ្នកពុកមាត់វែងវែងនេះបាទទាំងមានប្រុសមានស្រីហ្នឹងក៏រងចាំពភាសាគ្នាហើយគេគោរពបូជាទៅលើអីនេះពួកនេះគេគោរពបូជាលើអីគោរពបូជាទៅលើសីវលឹងនេះនេះសីវលឹងឃើញទេទោះបីប្របាទជ័យមន្តី7លោកគោរពពុទ្ធសាសនាមហាយានមែនប៉ុន្តែលោកអត់ចោលទេគោរពនៅនិកាយព្រហ្មញ្ញសាសាសនាអ្នកគេរងចាំទទួលយកទឹកកម្រិតអីចឹងទៅអ្នកដែលគេចាក់ទឹកនៅលើរាជលឹងហ្នឹងជាមួយនឹងឧមាយោនីនៅពេលដែលទឹកហ្នឹងហូរកាត់លឹងនៅឧមាយោនីហ្នឹងគឺមានន័យថាទឹកហ្នឹងคล้ายទៅជាទឹកសាសិទ្ធិអាចជួយគេឲ្យមានសេចក្តីសុខសบายធ្វើប្រកបការងារមុខរបរអីបានទទួលជោគជោគជ័យយល់ទេចឹងបាទតើយើងតទៅទៀតណាបាទហើយតែបងសួរទាំងអស់នេះនៅក្នុងពុទ្ធសាសនាគេហៅអីគេគេហៅថាយោគីយោគីនីបាទនៅក្នុងសតីរបំសួរនៅក្នុងព្រហ្មញ្ញសាសនាដែលកើតចេញពីការកោមហាសមុទ្រទឹកដោះបានគេហៅថាអប្សរាដល់ពេលនៅក្នុងពុទ្ធសាសនាអត់មានការកោមហាសមុទ្រទឹកដោះទេសត្រីរបំសួរទាំងអស់ហ្នឹងគេឲ្យឈ្មោះថាសត្រីដែលរំរបំសួរគេឲ្យឈ្មោះថាយោគីនីតោះនេះចឹងតោះណាបាទមកមកមកបាទនេះឃើញហ៎ឃើញនេះនេះពូកងតបចាមហើយនឹងកងតបខ្មែរណានេះកងតបខ្មែរនៅលើទូកនេះនៅលើបឹងទន្លេទន្លេសាបយើងហ្នឹងណាអញ្ចឹងនៅក្នុងសម័យសង្គ្រាមយើងឃើញតបចាមប្រយុទ្ធជាមួយយើងលើកដែនដីកោកងគឺលើដែនដីទឹកផងអញ្ចឹងគឺកងតបជុំទឹកជើងទឹករបស់ខ្មែរគាត់មាននេះជាវែងវែងទៅវែងវែងឃើញហ៎បាទនេះតបខ្មែរនេះហើយនេះគឺតបចាមនេះចាមគេមានអីនេះសក់ក្បាលរាងអង្កាញ់កាញ់ហ្នឹងឃើញហ៎ដូចគេគ្របស្អីលើក្បាលនេះដូចជារៀងកន្លែងការចាន់ទៅវិញហ្នឹងណាបាទហ្នឹងគឺតបចាមនៅពេលគេធ្វើចម្បាំងមួយគ្នានៅលើដែនទឹកហ្នឹងគេធ្លាក់ចូលក្នុងទឹកទៅពួកកងតបទាំងអស់ហ្នឹងត្រូវសាក់ស៊ីបន្តឃើញហ៎មានត្រីមានកពើហ្នឹងមានន័យថាបឹងទន្លេសាបយើងសម្បូរទៅដោយសត្វព្រៃសម្បូរទៅដោយមច្ឆាអញ្ចឹងខាងក្រោមនេះដែរខាងក្រោមនេះនិយាយពីអីនិយាយអំពីពួកគេកំពុងតែអាំងត្រីនេះអាំងត្រីឃើញទេបាទនិយាយពីជីវភាពរស់នៅរបស់ប្រជាជននៅក្នុងសម័យនោះណាខ្លះកំពុងតែផឹកទឹកខ្លះកំពុងតែបាញ់សត្វឃើញទេរត់ឡើងលើដើមឈើអត់ហ៊ានចុះពីលើដើមឈើទេចុះឡើងចុះពីលើដើមឈើសត្វនឹងសម្លាប់ឃើញទេបាទនឹងរូបភាពដែលនៅជុំវិញបឹងទន្លេសាបរបស់ប្រជាជននៅក្នុងសម័យនោះបាទនិយាយឃើញមានជ្រូកព្រៃមានអីនេះឃើញទេបាទហើយនេះអ្នកខ្លះកំពុងតែនេះហិតក្លិនណាហិតក្លិនត្រីដែលអាំងហើយជាមួយនឹងការដាំបាយរបស់ពួកគេហ្នឹងណាខ្លះកំពុងពួនចាំចាប់សត្វបាទខ្លះហ្នឹងនេះគេងុយដេកគេទៅរយៈនៅពេលយប់គេមកពីហត់ពីការស្វែងរកសត្វនិងការធ្វើរបបផ្សេងៗ
អញ្ចឹងហើយគេហត់នឿយគេគេដេកនៅក្នុងហ្នឹងឃើញទេនេះគេនាំនេះរែកណាមួយរែកមួយរែកម្នាក់អញ្ចឹងទៅនេះគេពួនចាំចាប់សัตว์ហើយអ្នកអ្នកខ្លះទៅពេលដែលទៅរោសัตว์ទៅពេលនោះសัตว์រោវិញឃើញទេនេះត្រូវបានសัตว์សម្លាប់វិញឃើញខ្លាកំពុងស៊ីមនុស្សហ៎ឃើញទេសម័យនោះណាបាទគឺសម្បូរណាហើយសัตว์នេះមិនមែនច្រឡំសัตว์កុកទេណាគេហ្នឹងគេសัตว์ហៅថាសัตว์អៃរ៉ាសัตว์ហ្នឹងដូចជាបាត់បាត់ពូជហ៎សัตว์ហ្នឹងហៅថាសัตว์អៃរ៉ាបាទហើយពួកនេះសិតតែជាក្តាន់ក្តាន់ដែលរត់ហ្នឹងគឺមានតែក្តាន់លំៀងព្រឹសអីហ្នឹងគឺមានទាំងអស់នៅទូទាំងអាណាចក្រអង្គអង្គរខ្មែរយើងសម័យនោះគឺសម្បូរសប្បាយខ្លាំងណាស់បាទហើយនេះទាំងអស់នេះគេកំពុងតែរៀបចំចំណីអាហារនេះសម្រាប់គ្រួសាររបស់គេអញ្ចឹងហើយអ្នកខ្លះកំពុងហុចកំពុងហុចនំចំណីឲ្យគ្នាហូបអ្នកឃើញទេនេះហុចនំចំណីគ្នាហូបបាទហើយនេះស្ត្រី២នាក់នេះអត់មានការងារធ្វើទេសម័យនោះបាទជាគាត់រងចាំផ្ទះនៅមើលកូនចៅគាត់ទៅនេះវិញនាំនេះរកចៃឃើញទេបាទនាំនេះរកចៃឥឡូវនៅតែមានទេសម័យយើងឥឡូវហ៎បាទហើយរូបភាពនេះគឺជារូបភាពមន្ទីរពេទ្យទូទៅនៅក្នុងសម័យបុរាណនេះនៅក្នុងមន្ទីរពេទ្យគេហ្នឹងយើងឃើញមានស្ត្រីម្នាក់កំពុងតែឈឺពោះបាទកំពុងឈឺពោះចិត្តសម្រាលកូននេះគឺជាឆ្មបហើយនេះអ្នកជំនួយការឆ្មបកំពុងរងចាំយកកូនពីស្ត្រីម្នាក់ហ្នឹងបាទហើយនេះគឺអ្នកគេហៅថាអ្នកបាញ់អ្នកគេហៅថាពួកព្រានណានឹងគេធ្វើសក់គេដូចសัตว์ចឹងណាដើម្បីប្រឡំជាមួយសัตว์ណាគេធ្វើពាក់ក្បាលនេះគេរៀនសัตว์អីសัตว์អីចឹងទៅគឺមានន័យថាងាយស្រួលនឹងឲ្យសัตว์ពួកគេកុំឲ្យផ្អើលបាទនេះហើយមកខាងនេះទៀតយើងឃើញណាគេកំពុងតែនាំនេះផឹកណាគេតែនាំនេះផឹកទឹកផឹកអីហ្នឹងបាទហើយអ្នកខ្លះកំពុងតែទិញរបស់របររូបភាពនេះនឹកនិយាយអំពីរូបភាពនៅក្នុងផ្សារនេះគេកំពុងលក់នំលក់អីនេះឃើញកូនក្មេងហ្នឹង